សួស្តីលោកអ្នកនាងមនស្សស្ដាប់វត្តឈូកខ្មែរពិភពលោកជាទីគោរពរាប់អានចាស់ថ្ងៃនេះនាងខ្ញុំខៀវរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តឈូកខ្មែរពិភពលោកសម្រាប់ថ្ងៃអង្គារ២កើតខែស្រាប់ឆ្នាំរកានុប្បសាពុទ្ធសករាជ2015ចាលោកអ្នកនាងនិងមនស្សស្ដាប់ជាទីមេត្រី ក្នុងកັບផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នេតិសំឡេងរំដោះចិត្តខ្មែរតាមដោយនេតិសៀវភៅខ្មែររៀបរៀងដោយលោកសានសាវិតនេតិសង្គមវិជារៀបរៀងដោយលោកខេងខេមរៈតមកមាននេតិតន្ត្រីប្រចាំថ្ងៃបន្តមកទៀតនេតិព្រះពុទ្ធសាសនារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះរៀបរៀងដោយលោកសានសាវិតចាជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នេតិសំឡេងរំដោះចិត្តខ្មែរ ដល់ថ្ងៃនេះនឹងជួនសេចក្តីប្រកាសរបស់លោកណែមដៅរឿងស្ថាបនិកនៃចលនារំដោះជាតិខ្មែរស្ដីពីដំណោះស្រាយបញ្ហាក្នុងប្រទេសកម្ពុជាចាសសូមអញ្ជើញស្ដាប់ដោយតទៅសូមជួននេតិសំឡេងរំដោះជាតិខ្មែរសូមជួននេតិសំឡេងរំដោះជាតិខ្មែរ សំឡេងរំដោះជាតិខ្មែរគឺជាកម្មវិធីផ្សព្វផ្សាយអំពីគោលនយោបាយនិងសកម្មភាពរបស់ចលនារំដោះជាតិខ្មែរផ្សព្វផ្សាយក្នុងមួយសប្តាហ៍ពីរដងគឺថ្ងៃអង្គារនិងថ្ងៃសុក្រតាមរយៈវិទ្យុខ្មែរពិភពលោក លោកអ្នកនាងអ្នកនិយមស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនេតិសំឡេងរំដោះចិត្តខ្មែរមានសេចក្តីសោមនស្សរីករាយសូមលើកយកសេចក្តីប្រកាសរបស់លោកណឹមដៅរឿងដែលជាសមាជិកស្ថាបនិកនៃចលនារំដោះចិត្តខ្មែរមកជូនស្ដាប់ដោយតទៅនេះអរលោកអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពកាលពីថ្ងៃអង្គារទី11ខែកក្កដាកន្លងផុតមកនេះនៅក្នុងនេតិពីនេះពីនោះរបស់លោកសានសាវិត លោកបានធ្វើអត្ថាធិប្បាយអំពីមតិមិត្តអ្នកស្ដាប់ម្នាក់នៅសាន់ហ្វ្រាន់ស៊ីស្កូតាក់ទងនឹងការធ្វើយ៉ាងណាដើម្បីឲ្យការរំដោះជាតិមានភាពរឹងមាំហើយបានទទួលជោគជ័យមិត្តអ្នកស្ដាប់របស់លោកសានសាវិតបានផ្ដល់ថាត្រូវមានកត្តា 3 គឺ1សេចក្តីសង្ឃឹម2សាមគ្គី3បញ្ញា ដំណោះស្រាយបញ្ហាខ្មែរផ្អែកលើកត្តា 3 ប្រការបើយើងមានកត្តាទាំង 3 ប្រការនេះយើងច្បាស់ជាដោះស្រាយបញ្ហាបានលោកថាបើអាចប្រមូលផ្ដុំឈើទល់ទាំង 3 បានចលនាតស៊ូរបស់ខ្មែរដើម្បីជួយរំដោះមាតាកម្ពុជាពីស្រឡាញ់កែងរបស់ពួកអាកន្តូបគឺច្បាស់ជាអាចនឹងនៅឈររឹងមាំ ធ្វើការតស៊ូបានជ័យជំនះជាពិតប្រាកដបាទឈើទាល់ទាំង3នោះមានអ្វីខ្លះទៅប្រកបណាស់មិនមែនអាវុធមិនមែនលុយកាក់មិនមែនការគាំទ្រពីបរទេសនោះទេតែវាពាក់ព័ន្ធនឹងជំហរផ្លូវចិត្តរបស់យើងផ្ទាល់បាទបាទលោកមិត្តអ្នកស្ដាប់នៅសាន់ហ្វ្រាន់ស៊ីស្កូបានប្រាប់ថាកត្តាទី1ខ្មែរយើងត្រូវមានសង្ឃឹមបាទពិតគេទៅងាយយើងត្រូវកំទានអស់សង្ឃឹម ការតស៊ូនៅមិនតាន់ចាប់ផ្ដើមមែនទេផងនឹងរឿងចាស់ចាស់យើងទុកជាមេរៀនគឺត្រូវចេះកកាយយកមករៀនក្មេងចំនួនថ្មីត្រូវនាំមុខក្នុងការតស៊ូលើនេះទុកឲ្យចាស់ចាស់នៅពីក្រោយព្រោះថាពួកចាស់ចាស់គ្មានបានការទេបើបានការមិនគ្រិចគ្រីដោយសពថ្ងៃនឹងទេគ្រាន់តែថាអាចនឹងជួយបានខ្លះបាទដូច្នេះត្រូវពឹងក្មេងៗសម័យថ្មី បាទទុកឲ្យចាស់ចាស់នៅពីក្រោយវិញចាំជួយណែនាំចាំជួយទឿនបញ្ហាធំរបស់ខ្មែរយើងគឺមិនសូវហ៊ានយាយប្រាប់កត្តាទី2ដែលលោកពីសាន់ហ្វ្រាន់ស៊ីស្កូលើកយកមកនិយាយប្រាប់ខ្ញុំគឺសាមគ្គីរឿងនេះយើងទាំងអស់គ្នាជ្រាបអស់ទៅហើយថាចង្កឹះមួយបាច់នៅវាល្មិចណាតែយើងក៏ដឹងថាសាមគ្គីជាបញ្ហាធំសម្រាប់ក្រុមតស៊ូរបស់ខ្មែរ ក្រៅពីមានមនុស្សខ្លះវាឆ្លើយវាជាសត្រូវទីកំណើតមកគិតតែប្រយោជន៍ផ្ទាល់ខ្លួនបើតែយើងផ្ដាច់ឲ្យត្រង់នឹងបានយើងអាចធ្វើអ្វីបានច្រើនជាងសប្តាហ៍
តែបើយើងគិតរកកំផែលបើត្រឹមចង់បានតំណែងជាមេ យើងត្រូវមានបញ្ញាចេះប្រើល្បិចកលមើលឃើញវិញឆ្ងាយយើងខ្ញុំយល់ថាការសង្ឃឹមសប្តាហ៍នេះគឺប្រជាពលរដ្ឋកំពុងតែសង្ឃឹមទៅលើអ្វីមួយដែលយើងអាចនិយាយថាជាស្រមោលក្នុងន័យនេះគឺមានន័យថាប្រជាពលរដ្ឋនៅក្នុងស្រុកកំពុងតែសង្ឃឹមថា នឹងមានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតដែលមានគណៈបកសង្គ្រោះជាតិជាអ្នកនឹងបានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះបាទរឿងនេះយើងទាំងអស់គ្នាដែលជាអ្នកតាមដាននយោបាយហើយដែលខ្ញុំប្រាប់ពាក្យថាមានប្រាជ្ញាវាងវៃបន្តិចបន្តួចនោះអាចយល់ច្បាស់ជឿជាក់ច្បាស់ថា បើទោះជាប្រជាពលរដ្ឋខ្មែរបូករួមនឹងប្រជាពលរដ្ឋយួនទៅបោះឆ្នោតឯកណបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិនៅតែចាញ់ដដែលមានន័យថាឈ្នះក៏ចាញ់ចាញ់ក៏ចាញ់ដូច្នេះយើងខ្ញុំយល់ថាក្រោយពីការបោះឆ្នោតជាសកលនៅឆ្នាំ2018ប្រជាពលរដ្ឋខ្មែរច្បាស់ជានឹងភ្លឺភ្នែកហើយងាកមករក ដែលយើងហៅថាការរំដោះជាតិវិញដូច្នេះសេចក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរថ្ងៃនេះសង្ឃឹមខុសក្រោយពីឆ្នាំ2008និងសង្ឃឹមត្រូវគឺមានន័យថាសង្ឃឹមទៅលើការរំដោះជាតិមិនមែនសង្ឃឹមទៅលើការសង្គ្រោះជាតិនោះទេចំពោះរឿងសាមគ្គីវិញយើងទាំងអស់គ្នា យល់ច្បាស់ថាវាមិនជាការងាយស្រួលទេដែលសាមគ្គីនៅក្នុងរង្វង់ខ្មែរយើងនៅក្នុងកលាទេសៈនេះព្រោះថាវាមានការផ្លាត់ផ្លៀងខ្ញុំអាចនិយាយថាការផ្លាត់ផ្លៀងក៏បានដោយសារមានពួកក្រុមជាច្រើនមិនមែនក្រុមមួយក្រុមទេដែលនៅក្នុងស្រុកក្តីនិងក្រៅស្រុកក្តី ខ្លែងបន្លំមកធ្វើជាពួកប្រឆាំងជាមួយនឹងគណៈបកកណ្ដាលអំណាចហើយទីបញ្ចប់បែរទៅជាចូលទៅក្នុងគណៈបកបំរើគណៈបកកណ្ដាលអំណាចវិញយើងរៀបរាប់ដោយជាក្រុមពួកឈ្មោះហៅថាសួនសេរីនថាជាដើមប៉ុន្តែរឿងនេះខ្ញុំថាវាជារឿងល្អមួយម្យ៉ាងដែរចំពោះបងប្អូនខ្មែរជាពិសេសនៅក្រៅស្រុកឲ្យមានការប្រុងប្រយ័ត្នតទៅអនាគត ចលនារបស់ជាតិយើងខ្ញុំសប្តាហ៍ថ្ងៃនេះកំពុងតែរៀបចំរោគវិធីណាដើម្បីកសាងសាមគ្គីនេះឲ្យកើតមានឡើងដូច្នេះហើយបានជាយើងខ្ញុំសូមអំពាវនាវដល់បងប្អូនខ្មែរនៅក្រៅស្រុកទាំងអស់គ្នាចូលរួមជាមួយយើងខ្ញុំក្នុងពេលនេះមិនមែនចូលរួមដើម្បីជួយជាថវិកា ឬក៏មជ្ឈបាយផ្សេងៗជាដំបងទេគឺយើងចង់បានមតិពីអស់លោកទាំងអស់បងប្អូនទាំងអស់ដើម្បីរកវិធីឲ្យបានទៅដល់ការរួបរួមគ្នាខ្ញុំយល់ថាចំពោះបងប្អូនខ្មែរនៅក្នុងស្រុកជាការងាយស្រួលបើសិនជាយើងនៅក្រៅស្រុកបាន ព្រោះដៃគ្នាបង្កើតជាចលនាមួយរឹងមាំមានន័យថាធ្វើឲ្យគេទុកចិត្តបងប្អូនខ្មែរនៅក្នុងស្រុកច្បាស់ជានឹងចូលរួមដោយមិនចាំបាច់ពិចារណាដោយដែលយើងនៅក្រៅស្រុកដែលនាំគ្នាធ្វើពីបច្ចុប្បន្នឥឡូវនេះតទៅដូច្នេះក្នុងឱកាសនេះខ្ញុំបាទសូមអំពាវនាវឲ្យបងប្អូនខ្មែរនៅក្រៅស្រុក មេត្តាជាដំបូងគឺតាមដានសកម្មភាពរបស់ពួកយើងខ្ញុំ
Hơi bà khơi anh thà phụ dương khi ông bất chia nẹ xa này hà chết bất bà con. Hơi miên bà nông chân rộng đoàn chết bất bà con nút. Xôm anh chơi chô rùm không có ca nà mối để ở lộn xùm lạnh. Vì thế này đâm bây tam đàn phụ dương khi ông. Dương khi ông miên cạp xài phi thường ngày. Nông nguyện thích cứ thường ngày ứng kia nên thường ngày sốc. Nơi lơ lộc thiệt ca này bị trụ không ai bị phụng lộn. Đời tìm mà chọn ní. Nhưng xôm ở con ở lộn nhẹ để sạch đạp. Nơi tìm xâm đề những đồng đoàn chuyện. Rồi bỏ những nhóm hơi. Xôm chung phô ở bàn. Chúc bật tiết tài nâng sức đầy sốc. Rục bỏ cá cầm bay kinh liệt lại. Xôm ở con. Mà sân ở lộn nhẹ nhàng trang cho ruộng chứ mươi nâng cho là nà rộng đoàn chuyện không ai rồi bỏ những nhóm sâu mình chân chạy tông từ can lộ năm nào rương hạ khliêng mươi thu rồi sắp lệ bạm bay rơi đọc rộng buôn bạm rơi chất sắp rộng mùi mà phê rộng buôn đọc rộng buôn bạm bay mùi rộng buôn bạm bạm bì rộng mùi mà phê rộng buôn nâng đọc rộng buôn rưu ở lộn nhẹ nhàng ai chạy tông một cam email knlm2017@gmail.com ឬអាចតាមមកបណ្ដាញទំនាក់ទំនងសង្គម Facebook សរសេរជាភាសាខ្មែរចលនារំលឹកជាតិខ្មែរសូមអរគុណសូមជម្រាបលាចាស់យោងតាមការស្នើសុំពីមនៈស្ដាប់វត្តជិយើងសូមលើកយករឿងអង្គការជាណោណារបស់លោកយាយទៀងមកចាក់ផ្សាយជូនបន្តម្ដងទៀតនៅក្នុងនេតិសៀវភៅខ្មែររៀងរាល់ថ្ងៃអង្គារនិងថ្ងៃសៅរ៍ចាប់ផ្ដើមពីថ្ងៃអង្គារនេះតទៅ ចាសសូមអញ្ជើញស្ដាប់រឿងអង្គការជាណោណាអានជូនដោយលោកសានសវិតដូចតទៅនេះគឺជាអារម្ភកថារបស់សុភើអង្គការជាណោណារបស់យាយទៀនបាទហេតុអ្វីបានជាខ្ញុំចងក្រងកំរងឯកសារប្រវត្តិសាស្ត្រអង្គការជាណោណាខ្ញុំយល់ឃើញថាដើម្បីការពារមាតុភូមិកម្ពុជាដើម្បីកសាងសន្តិភាពមាតុភូមិកម្ពុជា យើងត្រូវប្រមូលប្រជាពលរដ្ឋខ្មែរឲ្យរួបរวมសាមគ្គីគ្នាពិតៗស្មោះត្រង់ចំពោះគ្នាពិតៗឲ្យបានស្អិតល្មួតជាធ្លុងមួយដើម្បីសាមគ្គីគ្នាយ៉ាងនេះបានលុត្រាតែយើងចេះពន្យល់ឲ្យប្រជាពលរដ្ឋខ្មែរយល់ឲ្យបានច្បាស់ថាតើសាសនាជាសត្រូវរបស់ជាខ្មែរជាពិសេសប្រជាពលរដ្ឋខ្មែរត្រូវតែស្គាល់ត្រូវតែដឹងថាតើអង្គការជាណោណា ជាចាំបាច់ត្រូវយល់ឲ្យច្បាស់ជាងនេះទៅទៀតអំពីលក្ខណៈនៃសង្គ្រាមពិតៗក្នុងប្រទេសកម្ពុជាព្រោះសង្គ្រាមនេះបើយើងក្រឡេកមើលតែមួយព្រេតទៅយើងឃើញថាជាសង្គ្រាមរវាងខ្មែរនិងខ្មែរប៉ុន្តែបើយើងសិក្សាអំពីនយោបាយវាទីឈ្លានពានរបស់យួនហាណយយើងនឹងយល់បានយ៉ាងងាយថាសង្គ្រាមនេះជាសង្គ្រាមរវាងយួនហាណយនិងខ្មែរដែលមានចិនប៉េកាំងស៊ុំក្រឡុំជាមួយផង កលបិញលេខទឹកដីកម្ពុជានេះយួនហាណយនិងចិនប៉េកាំងបានរៀបចំគម្រោងការជាដំណាក់ដំណាក់គឺទី1លេបយកកម្ពុជាតាមរយៈកម្លាំងយោធាឈ្លានពានទី2បង្កប់ភ្នាក់ងារយួនជាពិសេសបូដោយធ្លាក់វិន័យមិនគោរពលក្ខខណ្ឌដែលត្រូវនៅស្រុកខ្មែររហូតក្នុងជួររបបភ្នំពេញ ដើម្បីងាយកំទេចកម្លាំងជាតិនិយមខ្មែរទី3លួចបង្កប់និគមជនយួនក្នុងប្រទេសកម្ពុជាដោយលួចបន្លំធ្វើជាខ្មែរដើម្បីឈ្លានពានតាមរយៈសញ្ញាឆ្នោតទី4វាកំពុងបង្កើតខ្មែរថ្មីនាំយកមកជំនួសខ្មែរយើងទី5វាមានបង្កើតក្រុមឃាតករអាចកំបាំងដាក់ឈ្មោះជាអាចកំបាំងគឺបងឯកបដិវត្តទី6 ចំណែកឯចិនប៉េកាំងវិញវាប្រើកលល្បិចជាបញ្ច្រាស់ជាបណ្ដោយនរណាក៏ដឹងដែរថាចិនប៉េកាំងកំពុងតែឧបត្ថម្ភស្ដេចសៀនុគឺវាប្រើសង្គ្រាមត្រជាក់តែវាបែរជាផ្ដល់អាវុធឲ្យខ្មែរក្រហមគឺវាប្រើសង្គ្រាមក្តៅមូលហេតុនេះទើបខ្ញុំខំស្រាវជ្រាវអរយៈពេលជាង 13 ឆ្នាំខ្ញុំរកបានឯកសារជាភស្តុតាងមានលក្ខណៈត្រឹមត្រូវ ពិតប្រាកដនេះមិនខ្វះឡើយខ្ញុំព្យាយាមសរសេរក្នុងរយៈពេលជាង 8 ឆ្នាំទើបចប់ខ្ញុំក៏សម្រេចដាក់ចំណងជើងថាអង្គការជាណោណាកម្រងឯកសារប្រវត្តិសាស្ត្រនេះជារឿងពិត
ដែលស្នើខ្ញុំសូមអំពាវនាវដល់បងប្អូនខ្មែររួមឈាមសូមអានឯកសារនេះបងប្អូនខ្មែររួមឈាមមុខតានឹងស្គាល់ថាសាសនាជាចៅចូលមកប្លន់ទ្រព្យសម្បត្តិប្រទេសកម្ពុជាជាពិសេសបងប្អូននឹងជម្រាបអំពីលក្ខណៈនៃសង្គ្រាមពិតៗដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាដល់ជាទីស្នេហារបស់យើងប៉ារីថ្ងៃទី1តុលា1949កើតសិបបីអ្នកស្រីគីមធីអ៊ុយ តើតើនេះគឺជាកំណាប្រវត្តិនៃស្រីគីមធីអ៊ុយឈ្មោះថាគំនុំស្ត្រីខ្មែរថ្ងៃរះក្តៅហើយងងឹតម្នាក់ឯងកណ្ដាលវាលធំសម្បកក្រៅសើចឈាមក្នុងស្រែយំកណ្ដាលវាលធំយំក្នុងស្រែក្រៅមួយនឹកដល់ប្តីដែលចៅអប្រៃខាងជើងចាប់ទៅមួយនឹកដល់កូនមានស្គួនឆោមឆ្អៅខាងត្បូងលួចទៅយូរខែឆ្នាំហើយ เอาแซนสองเวกได้โกนแก่เพนจสำลังเชียงใหม่ตาประจวบวิ่งหรือมันจวบลายคลายตุกเอ็ดสบายตุกคลายตุกงุ่มไงเรียกดาวไฮงงงิดมันในไอ้กันดาวเวลทมสมบอกกล่าวเศร้าไปโดนตัวยุ่มขมาเบี้ยมกุมนุ่มยุ่มขนองสายกล่าว สิกระไดประเดิมกูเอาจำไรนะ ประเทศขมายกำปองแต่บานซอกแซมสานสรับแต่เมียนพฤติการดอมหาจังไรมุ้ยประตูลางนอทไงดับปรมปีเมษามาปันประบวนโดยจัดสัปปรัมประเทศขมายคลายตะเจียนลิ้นมรณะพริมขมายมือกรมคลายตะเจียนเคียตะกอหรือซาขมายอย่างเปรย์ไซปันใต้เมย์เป็นเจียกาคืออังกาอนามึกเมนเมนสำดักนรดำเสียนุหรือโลคิวสมพรเต้กูเอาจำไรนะ กูปฏิปักษ์บังเคลียขนมอ่ำลงเปลพรำชนำมวยขายเต่าจังต้องอ้อเคลียเมื่อเจ้าโลลนนอลสมจังสมาเจ็ดได้จะเจ้าสรกสมได้เสียนุบายจิตจบคุมแข็งตะวิ่งรีไอคิวสมพรขมิ้นลือชมัวสมนัวตาโนนาจินเนชเนะจำลายคือกรมสมงัดจินเนชเนะรุ้ยเวียนรุ้ยมันลำปลาชมัวองกา เจดมบงองกาจัดการสำรับเจียบันต้นเนาปัญญวันประสังหรือให้เป็นเลิกบรรทบเจ้าเซนการน้ององกากรุบกรงประเทศขมายปรารบบอบเจ้าคือยืนเคยเจ้ากระดับอำนาจอย่างปิงลิงบรรใต้เปียปลายีเฮาขมายกระหอมขมายกระหอมทุนนี่ดาพลันบังสำรับขมายดอยสไรเวกายตุมรองเปียพลันเจียเปียสนา ผมตายเปียสนานี่สาหาวยงขนองเจียงเปียพลันตัวเตี้ยเพราะรัฐมนุนระบอบองกากาเปียเจ้าดาสนาบ้ามาจ้าตรอบมันโปร่งอ่อยเจ้าคือมันโปร่งอ่อยเจ้าขมายกระหอมทุนนุเวียสำหรับเจ้าใดสไรรวยเจ้าท้าขบอดองกาองกาดึงประเจียประวัติขมายขนองมวยนกโก้เอาจ่าเจ้งปีตีหลุมเนื้อเพราะเจ้าตรอบสมบัติอย่างจานแอดแกนเนีย องค์การชนายรัฐเทนีพรมปิงหนึ่งตีกรองต่างหลายเอาคลายเตจีตีกรองขมาวยเป็นนู่องค์การใบเจียบินโจลเจนบินโจลยุนมกันประเทศขมายประมูลทรัพย์สมบัติรบขมายพลันดักน้อมเจงดาวเซรีเซซอลบันเต็กบันตุยองค์การบัญชีเอาบุ๋มพลางเจ้าองค์การเทือดเตือนกรรมดอลเรียกขมายครุบแบบอย่างคือเทือดในมันได้กระดาวเอาแต่ดอลสลับ รู้เวียจัดกรมเคียตะกออาจกำบังเอาเจ้งนอกสำหรับขมายเชียดำหนักดำหนักเมื่อเจ้าบอกโอนขมายเยิ้งได้เหมือนตันดาวเวนสลับกำปุ้งโอ้นางกวลรนนะฮาลขดาวฮาลเพลียงสเตอร์ชกุดมงเวงชบแจงในเย่ชบแจงซ้ายชบแจงยุ่มสลับแต่ลืออังกาบัญชีไอดอกอาวุธปีกรมขมายกระหอมอดิตเจ้าอรุลิง ให้สลับแต่ในทุกไงตีมาไฟตัวล้ามาปันประบุนโดยจัดสับประบายเมาประหารประบายยุบเมียนกรมเคียตะกออาจกำบังโจลมาเวียสำหรับกรมขมายกระหอมอดเจ้านุสลับอ้อรุลิงสลับแต่ลือถ่าเมียนกรมอาจกำบังเจนหมอกปัดบังขมายกระหอมนินเนกาขมายเคยแต่ขมาวได้สลับเปียเป็นเปรย์สลับแต่ลือถ่าองกาบัญชีเอาจับ ครวนกามาพิบาลจนขั้วขมายกระหอมดังเมียนนิเนกาขมายโดยเจโลไข่แปนเฮามิดซูหนึ่งประปวนโลกดาวฮุนเฮามิดหวานโลกฮูนุ่มหนึ่งประปวนโลกปิงทั่วเฮาวอนเวทหนึ่งประปวน
លោកកៅមាសក៏ធួនជាដើមនាំទៅបញ្ចូលគុកទួលស្លែងធ្វើទរណកម្មជាច្រើនខែរួចសម្លាប់ចោលនៅទីនោះអស់ទៅលុះសម្លាប់ខ្មែរក្រហមនិន្នាការខ្មែរចិត្តអស់អ្នកនៅសល់រស់បន្តិចបន្តួចក៏រត់រប៉ាត់របាយអស់ពេលនោះអង្ការចាត់តែងតាំងអតីតខ្មែរវៀតមិញក្រុមទី2ឲ្យសម្លាប់បំបត្តិពូជខ្មែរតទៅទៀតវាប្រើយីហោខ្មែរក្រហមដដែល ប្រកាសតាំងក្រុមខ្លួនជាតំណាងអង្គការដដែលគឺក្រុមខ្មែរក្រហមនិរដីនៅចុងខែធ្នូឆ្នាំ1994ស្រាប់តែលឺថាអង្គការបញ្ជូនយោធាស្រឡាញ់សម្ដេចអ៊ូចំនួន4ម៉ឺននាក់ឲ្យចូលចំអន្តៈខ្សែត្រៀមរបស់បូដោយបូដោយបាញ់សម្លាប់ចោលខ្ទេចអស់លក្ខណៈលក្ខណៈដូច្នេះចុងខែធ្នូឆ្នាំ 1994ប្រទេសកម្ពុជាចំហថ្លុងខ្មៅយោធាគៀកាប់មិនតន់ស្រេចបាច់ផងនៅថ្ងៃទី23ឆ្នាំធ្នូ1994ជិត38ជាថ្ងៃបុណ្យណូអែលយួនហាណូយក៏បញ្ជាឲ្យបូដោយដើរចេញពីព្រៃចូលមកលុកលុយរាតត្បាតពាសពេញទីក្រុងខ្មែរភារកិច្ចជាដំបូងវាបើកបលានដើរប្រមូលខ្មែរក្រហមដែលមាននិន្នាការយួន ដែលជាអតីតខ្មែរយេមិញក្រុមទី1នាំយកមកបំពាក់បនស័កបំពាក់អាវុធឲ្យឡើងវិញដើម្បីបង្វែងដានយួនហាណូយបានបញ្ជាឲ្យផ្លាស់ឈ្មោះបកឈ្មោះកងកម្លាំងខ្ទេចខ្ទីអស់មានឧទាហរណ៍ដូចតទៅបកប្រជាជនបដិវត្តអតីតខ្មែរយេមិញដែលហូជីមិញបញ្ជាឲ្យសើងងកមិញបង្កើតកាលពីថ្ងៃទី23មិថុនា1994យួនហាណូយបញ្ជាឲ្យប្រែឈ្មោះជាបកប្រជាជនបដិវត្ត កម្ពុជាជនបដិវត្តកម្ពុជារួចវាចាត់តាំងហេងសំរិនជាអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកលោកហេងសំរិននេះកាលពីឆ្នាំ1974ចិត្តសិបដល់ចិត្តសិបប្រាំបីជាវរៈសេនីយ៍ឯកដឹកនាំកងពលធំលេខ6នៅភូមិភាគបូព៌ាក្នុងពេលអ៊ុនតាក់ចូលរៀបចំស្រុកខ្មែរបកប្រជាជនបដិវត្តកម្ពុជា ក៏ប្រែឈ្មោះជាគណៈបកប្រជាជនកម្ពុជារួចចាត់តាំងមិត្តជាស៊ីមជាប្រធានកងកម្លាំងប្រដាប់អាវុធឯកភាពរបស់កម្ពុជាអតីតខ្មែរយេមិញក្រុមទី2ដែលហូជីមិញបញ្ជាឲ្យសើងងកមិញបង្កើតកាលពីថ្ងៃទី15អូស្ទ្រីា1994រួចចាត់តាំងអាចារ្យសុកហៅមិត្តទូសមុទ្រជាមេបញ្ជាការនោះបច្ចុប្បន្នប្រែឈ្មោះជាកងកម្លាំងប្រដាប់អាវុធប្រជាជនបដិវត្តកម្ពុជា ក្នុងរបបអង្ការកងកម្លាំងនេះប្រើយីហោខ្មែរក្រហមនិរដីរួចយួនហាណូយកែច្នៃឲ្យคล้ายទៅជាចៅក្នុងរបបអង្ការក្រុមនេះដើរស្នើក្នុងរបបយួនហាណូយរាតត្បាតលុកលុយប្រទេសកម្ពុជាក្រុមនេះដើរប្លន់ចៅប្លន់ក្នុងរបបយួនហាណូយលុកលុយប្រទេសកម្ពុជាសាហាវខ្លាំងណាស់គឺសាហាវជាងសាហាវទៅទៀតដោយវា จับจองเรียกหมายรุ่ยอากอบันเต็กมาดองบันเต็กมาดองโรคเมียปิดตัวเมียนเอาไอ้ก็สลับตัวเมียนเอาไอ้ก็สลับคือสลับอย่างแสนเวทเนียจะตีบมพดครวนขยมตัวได้จะแจ้งเจ้าเมียตัวภูมิกัมพูชาคือบรรดาลมาปีกรมเจ้าเจ้าโกนเจ้ายวนฮานอยโจรมาพลันเวทเฟือบาบจำนวน บุญเลิกมาให้ละเมื่อเจ้าบังพลขมายเยอะไง องค์การก็ได้ยวนฮานอยก็ได้เวโจลมาลุกลุยเรียบบาดประเทศกัมพูชาเวเลิกบรรทบแต่กรมขมายจีอาเดตขมายเยี่ยมิงรุ่ยบัญชีเอาตรวจตราประเทศขมายตามระเบียบเจ้ากูเอาจำไรนะเมื่อเจ้าบาประเทศปวดรัดอรวาประเทศเนียนีขนมปีพบโลกเตารงครัวสลับทรัพย์สมบัติระบาดเกตเตาวินีเฮนฮาวแต่ขนมเปิลเมียนสุครีมปนอกตุยตัววิ่งเนาประเทศกัมพูชาประเทศปวดรัดขมายเตารถจอสรก เรารงกรสลับจิตรานเรียนเนี่ยเจ็บไปเสะเนี่ยแจ่ดังยันนายอัตรับสมบัติเคยแต่เจ้าโจรมาพลันดักนำเจ้งเนาเสสซอลบันเต็กบันตุ้ยเวียบีบัมพลายเจ้าคติกมินเมนขนมเปิลกุมปงเทือสุนเกรียนเต้คือเนาขนมเปิลดาลองกาหนึ่งยวนหาน้อยตัวตัวใจชุมเนี่ยมหาโลดพลอตหายนู่ย่อมเจ็กมาสโลตรังย่อมเจียมจ่าตึกใดกัมพูชีย่อมเต้าตัวตัวเตรุนกรรมเตลครูนนักบานเคยเตลเพนิก នៅគ្រប់គ្រប់ឧបករណ៍ដ៏ចង្រៃឧបទ្រពមិនទំនងទាំងនោះបៀមជាប់ជានិច្ច
ក៏យ៉ាងជ្រៅក្នុងបេះដូងនៃការឈឺចុកចាប់សោកសង្រេងពីការប្រព្រឹត្តប្រះគ្រួសារពីការស្ដាយទ្រព្យសម្បត្តិពីការស្ដាយមាតុភូមិជាទីស្នេហាដូច្នេះខ្ញុំឆ្ងល់សែនឆ្ងល់ខ្ញុំចង់ដឹងខ្ញុំចង់ស្គាល់ថាតើអង្គការជានរណាដោយសារមូលហេតុនេះហើយទើបខ្ញុំខំស្រាវជ្រាវខ្ញុំរកឃើញភស្តុតាងជាឧទាហរណ៍មានខ្វះឡើយព្រមទាំងមានឯកសារខ្លះៗបើកបង្ហាញឲ្យឃើញនៅមុខមាត់របស់អង្គការ មើលចុះក្នុងរបបរបស់អង្គការចិនបញ្ជូនក្រសួងសម្ងាត់អ្នកជំនាញការយោធាអ្នកបច្ចេកទេសអ្នកឯកទេសចំនួន 7ជាពលរដ្ឋចិនចំនួន8វត្តធម៌56រយហកសប្រាំមួយដល់63យកមកឲ្យអង្គការអនុវត្តធ្វើទិរុណកម្មលើខ្មែរចិនបានបញ្ជូនឡានកាមីញ៉ុងពើបៃតងចាស់ជាច្រើនគ្រឿងចូលមកកាន់ប្រទេសខ្មែររួចប្រមូលទ្រព្យសម្បត្តិខ្មែរដាក់ឡានោះដឹកនាំយកទៅបញ្ចូលកប៉ាល់ធំធំរបស់វាដែលឈប់សម្ចតត្រៀបត្រានៅកំពង់ផែកំពង់សោម គួរឲ្យចម្លែកណាស់ទៅទៀតបងប្អូនខ្មែរគួរតែដឹងកាលនោះលើកលែងតែកប៉ាល់ហោះរបស់ចិនកប៉ាល់ហោះរបស់យួនហាណយអាចមកចុះចតឈប់ត្រៀបត្រានៅចំណតអាកាសយានដ្ឋានពូចិនតុងយ៉ាងទៀងទាត់មិនដល់ដាច់កប៉ាល់ចិនទី1ដឹកម្ហូបចំណីមកផ្ដល់ឲ្យបុគ្គលិករបស់វាកប៉ាល់ហោះទី2ឆ្លៀតពេលនោះដឹកទ្រព្យសម្បត្តិខ្មែរទៅកាន់ប្រទេសរបស់វាកប៉ាល់ហោះទី3ថ្ងៃសៅរ៍ថ្ងៃអាទិត្យ ແລະដឹកនាំបុគ្គលិករបស់វាដែលកំពុងជួយធ្វើការឲ្យអង្គការនៅក្នុងស្រុកខ្មែរនោះដើរលេងលំហែកាយទៅប្រទេសនេះឬប្រទេសនោះយ៉ាងសប្បាយចំណែកឯក្រុមខ្មែរអាយ៉ងយួនដូចជាប៉ុលពតហេងសំរិនហ៊ុនសែនជាស៊ីមជាដើមវាគិតតែពីសម្រាប់វាគិតតែពីកំតិចបងប្អូនជាតិខ្មែររបស់ខ្លួនឲ្យរត់ចោលស្រុកទុកទឹកដីឲ្យចវាយរបស់វាឡាក់ក្រឡេកមើលលោកខៀវសំផនលោកសុនសេនវិញ ជាមនុស្សចោលមកសៀតគ្មានសមត្ថភាពអ្វីទាំងអស់មើលចុះសំបីតែអង្គការបញ្ជាឲ្យចាប់ខ្លួនតាមាភិបាលចិនខ្ពស់ខ្មែរក្រហមបករបស់លោកចាប់គណៈរដ្ឋមន្ត្រីសហការីរបស់លោកសឹងទាំងអស់បញ្ច្រកគុកទួលស្លែងអង្គការបញ្ជាឲ្យធ្វើទារុណកម្មយ៉ាងធ្ងន់រួចទើបសម្លាប់ចោលលោកទាំងពីរនាក់ដូចជាសោះអង្គើយគ្មានយល់គ្មានដឹងអ្វីទាំងអស់ឡាក់ឡាក់ ក្រុមមេនិកាបោនាមរលំក្រែងជាប់ជិញចែងអង្គការបន្តបាទសេចក្តីផ្ដើមចប់តែត្រឹមនេះចាំថ្ងៃក្រោយខ្ញុំនឹងបន្តអានចំពោះទី1បាទបំពេញមិញនេះគឺជាសេចក្តីផ្ដើមរបស់ទីទៀងក្នុងសភៅអង្គការជានរណាបាទសូមជម្រាបលាតែប៉ុណ្ណេះចុះ ក្រៅជួបគ្នាទៀតអានិយាយពីស្ថានភាពនយោបាយទូទៅខាងនាយរដ្ឋមន្ត្រីឧត្តមសេនីយ៍ប្រយុទ្ធចន្ទ ជាដុំកំភួនដោយគេបានប្រើតុលាការឲ្យចាត់ការនឹងអតីតមេដឹកនាំនៃរដ្ឋាភិបាលយីងឡាក់ជាពិសេសលើអ្នកស្រីយីងឡាក់ដែលជាប់ជំពាក់វគ្គវិនក្នុងនយោបាយទទួលបញ្ចាំអង្គដែលបណ្ដាលឲ្យរដ្ឋាភិបាលខាតទុនបាទអស់ប្រាក់ដល់ទៅ500,000,000 ប្រតាអំពើពុករលួយក្នុងការទទួលបញ្ចាំស្រូវអង្គនេះដែលស្រីយីងឡាក់ចាប់ចោលថាធ្វេសប្រហែសបណ្ដោយឲ្យមានអំពើពុករលួយលួចបន្លំដោយពួករដ្ឋមន្ត្រីនិងបពួកក្នុងការអនុវត្តច្បាប់ទទួលបញ្ចាំកសិផលសំខាន់មួយនេះតុលាការក្រោយធ្វើការស៊ើបអង្កេតនិងសាកសួរសាកសីទាំងសងខាងគឺទាំងខាងចោតប្រកាន់ខាងរដ្ឋាភិបាល នឹងខាងអ្នកស្រីយីងឡាក់អស់ជាច្រើនរយសាក់សីនោះមករយៈពេលអស់ទៅ3ឆ្នាំបាទគេក៏បានសម្រេចកាត់ក្តីនៅថ្ងៃទី 25 សីហាខាងមុខនេះប្រកាសណាស់លោកថាក់សិនដែលមិនអាចចូលស្រុកបានដោយលោកសំរងស៊ីយើងដែរ
ច្បាស់ជានឹងព្យាយាមប្រើគ្រប់វិធីដើម្បីជួយប្អូនស្រីឲ្យរួចផុតពីជាប់គុកប្រធាននយោបាយបញ្ចាំស្រូវអង្គរនេះគឺជាគំនិតរបស់លោកថាក់សិនផ្ទាល់បាទព័ត៌មានវើតអាវបានឲ្យដឹងថានៅថ្ងៃកាត់ក្តីខាងមុខនេះគឺនៅថ្ងៃ 25ខែសីហាខាងមុខនេះនឹងមានពូអាវក្រហមចេញមកធ្វើបាតុកម្មគៀបសង្កត់តុលាការមិនឲ្យដាក់ទោសយិងដាក់ឲ្យជាប់គុកជាប់ច្រវាក់ បាទក៏ម្នាក់ម្នាក់នឹងបានទទួលប្រាក់ឈ្នួលឲ្យចេញមកប្រជុំនឹងច្បាប់អាជ្ញាសឹកមេត្រាទី 49ជាប្រាក់ 1500 បាតឬជិត50 ដុល្លារប្រកបណាស់ខាងយោធាច្បាស់ជានឹងមានវិធានការទប់ស្កាត់មិនឲ្យរឿងនេះក្លាយទៅជាបញ្ហាបះបោចលាចលរហូតដល់មានការបង្ហូរឈាមរវាងសៀមនិងសៀមបាទខ្ញុំសូមទឿនបងប្អូនខ្មែរដែលធ្លាប់ស៊ីឈ្នួល ក្រវីតងក្រហមឲ្យពួកថាក់សិនលើកនេះកុំធ្វើអីចឹងទៀតព្រោះទីហ៊ានសៀមគេបានត្រៀមវិធានការទប់ស្កាត់យ៉ាងមឹងម៉ាត់ហើយឥឡូវនេះនាងជាទីមេត្រីម្ចាស់ក្រុមហ៊ុនសៀមដែលប្រើប្រាស់កម្មករបរទេសខុសច្បាប់គឺដែលពុំមានឯកសារត្រឹមត្រូវខ្លះមិនមានប៉ាសពតពាក្យច្រើនមិនមានប័ណ្ណអនុញ្ញាតឲ្យធ្វើការងារនៅស្រុកសៀម រួមទាំងកម្មករបរទេសក្នុងនោះមានទាំងខ្មែរឡាវនិងភូមាបាននាំគ្នាទៅចុះឈ្មោះនៅតាមមជ្ឈមណ្ឌលទាំង 10 កន្លែងនៅទីក្រុងបាងកកនិងជាច្រើនកន្លែងទៀតនៅតាមខេត្តនានាបាទគឺគេបាននាំគ្នាទៅចុះឈ្មោះនឹងយ៉ាងណែនណាន់តន្តាប់កាលពីថ្ងៃទី 24 កក្កដាម្សិលមិញនេះ រយៈពេលពិសេស 15 ថ្ងៃគឺពីថ្ងៃទី 24 កក្កដាដល់ 7 សីហានេះរដ្ឋាភិបាលសៀមបានបើកឲ្យនិយោជកនិងនិយោជិកនៃក្រុមហ៊ុននានាទៅចុះឈ្មោះសម្បត្តិការងារបណ្ដោះអាសន្នបានគឺចាប់ពីខែមករាឆ្នាំ 2018 ទៅអាជ្ញាធរសៀមក៏នឹងតឹងរឹងអនុវត្តច្បាប់ការងារថ្មី ដែលនឹងផាកម្ចាស់ក្រុមហ៊ុនជាប្រាក់ពិន័យថ្លៃថ្លៃបើសិនណាហើយពួកគេនៅតែបន្តប្រើកម្មករឥតឯកសារ undocumented workers គឺបាក់គេចាប់បានម្នាក់ត្រូវពិន័យដល់ទៅ 40,000 បាត ឯណោះបាទឃើញថារោងចក្រឬក៏ក្រុមហ៊ុនធំៗ នាំគ្នារត់ខ្វាត់ខ្វែងមកខ្វែងដៃខ្វែងជើងដើម្បីនឹងសុំច្បាប់ ពិសេសនេះដូចខ្ញុំជម្រាបហើយខាងរដ្ឋាភិបាលកម្ពុជាក៏បានបើកឲ្យកម្មករខ្មែរធ្វើប៉ាសពតធ្វើប័ណ្ណសុំធ្វើការងារប័ណ្ណពិសេសពួកស៊ីកូឡាឬស្អីហ្នឹងក្នុងរយៈពេល100ថ្ងៃបាទដូច្នេះសូមតេតតងនឹងស្ថានទូតខ្មែរនៅបាងកកឥឡូវនេះអ្នកស្ដាប់ជាទីគោរពរាប់អានលោក គឹមចាន់វងដែលជាខ្មែរកនយើងនៅស្រុករិនតិនរដ្ឋវ៉ាស៊ីនតោននឹងជាអ្នកដុតដៃដូចជើងខាងបង្កើតអង្គការមូលនិធិនិងសមាគមខ្មែរនានាមានតាំងពីអង្គការកប៉ាដែលលើកតង់23 ដុល្លារ1961មូលនិធិបណ្ឌិតកែមលីមូលនិធិសម្ដេចជួនណានិងវីរជនខ្មែរឡាលោកមានជំងឺមហារីកសួត ត្រូវទទួលការព្យាបាលពីពេទ្យមអស់លុយអស់កាក់ច្រើនណាស់បើមិនមានប៉ៅគេឬកិច្ចសន្យាធានារ៉ាប់រងខាងសុខភាពដែលគេហៅថា health insurance ទៅនោះហើយលោកគឹមចាន់វងក៏ដូចបងប្អូនខ្មែរអាមេរិកកាំងយើងមួយចំនួនដែរពុំមាន insurance ឡើយខ្ញុំក៏មិនបានសាកសួរលោកថាមកពីហេតុអ្វីបានជាលោកមិនមាន health insurance អញ្ចឹង ក្រែង Obamacare គេដាក់កំហិតថាប្រជាពលរដ្ឋអាមេរិកាំងត្រូវតែមានអីបាទរឿងនេះចាំខ្ញុំសាកសួរបញ្ជាក់លោកបាទលោកអាយុ 65 ឆ្នាំលោកច្បាស់ជាមាន Medicare ហើយ Medicare ចេញថ្លៃព្យាបាលមហារីកឲ្យបើមិនទាំងអស់ទេក៏ 1%ធំដែរគឺ 80% បាទកាលពីថ្ងៃប្រហ័សទី 20 កក្កដាលោកគឹមចាន់វងបានផ្ញើសម្បត្តិមួយច្បាប់ទៅលោកប្រធានាធិបតី Donald Trump សូមឲ្យលោកជួយធ្វើអន្តរាគមន៍ពីរឿង insurance នេះគឺធ្វើយ៉ាងណាឲ្យពលរដ្ឋអាមេរិកាំងគ្រប់រូបមាន
การเทียนนี้รับรองคางสกปรกเพียบบ้านลูกบ้านเซซเซสมบัติมุชบาพญาเติมมิดเพะมวยจำนวนขนมนู้รวมทั้งหยมบาดทองโลกเซซเซมาดิชไนบ่าสไตปีลิกัดจูนโลกโดนเอาชมกับบ้านทดลอยโกนไก่มุ่นไอ้แล้วบ้านพญาเป็นอ้อยซอยซุนรวยหายไก่ก้นจูนเนี่ยตะเตยกำเนิดสำคัญในโกลิกัดกาเป็ดอ้อยรัดดักน้อมไก่ชไน มันทอยจุ่มนุ้ยบอร์เตสับไงสนใจเลยโลกในอินซูรันไอรัดจุยเรียอเมริกันตัวฉบังเหมือนฉบังโลกเมียนอินซูรันเป็นเมียนจุ่มงื้อเป็ดเขมียนทาสันเราเกณฑ์เพียบบาลมันบัดตีลุยโดยขย่มไอเล่าปีบาจันนะเป็ดโจเป็ดฉบังกิซัวเรืองลุยยังปราบถักเขมียนเป็ดเฟอร์มุกซอยกิกรุยตีลุยตามกิบ่มนอง เป็ดเกปรงเงยบรรดาเพียบบ้าชื่อคิวบรรดาเต่าเจียใบตองยำตั้งจันนะเป็นบานโดยปองสมเยียดโอนบองระบองเจียปาตกอยังเจียปรัฐอเมริกันสมช่วยจุ่มนุยกุมนิดเซซกัมโตรพร้อมรวมกุมนิดอบานชูชอบังกอมูลละให้อรัฐดอสไรบ้านลูกเมียนบ่มนองจังเอาอีกมาอเมริกันนำคณีเถื่อปาตกรรม ดังใบเตรียมตีเอาโลกประเทศในไดโดนัลด์ทรัมป์ทัวอย่างน้าเอาจนเจ็ดอเมริกันมีอินชูรันคางสกปรกหนึ่งเพราะเปลี่ยวชื่อสกัดหายบาร์มินมีอินชูรันเต้ปิดบ้านนะกระนั้นถ้ามีนเอากระไรคละเกี่ยช่วยกระไรคละมันช่วยบ้านเอารัดคละรัดเว็บเซมเซงคณิชบับเซมเซงเนี่ยนะ มาสั่งยืมเขมรเกมันบันไดยืมสลับเต๋อแต่ยังน่ากระด้อยเกมันยกจะตกได้ยืมโดยยืมมีอินชูรันนุไลบัดนี้คือเจ้าสมบัติระบอบโลกกิมจันหวงพิจารณ์ตัวโลกประเทศในประเทศทรัมป์ประธานโดนัลด์ทรัมป์เดอะไวท์เฮาส์ 1600 Pennsylvania, Northwest Washington, D.C. 2500 U.S. from จันหวงกิม มาเตรียมกันก่อนโลกประเทศในทวีปใดทรัมป์จะตีสไนฮาขยมชมว่ากึมจันหวงไอทำไมนี่เป็ดบานโรเคินท่าขยมเมียนจมงื้อมหาริกขณะตีบุญละหายเนาสวดขางสตัมหายขยมก็ปุ่มเมียนการเทียนนี้ขางสกปรกเฮลอินชูรันพอสับสไนนี้ขยม เราจุ่มเปะประวัลีเมดิคอลเซ็นเตอร์ในกรุงเรนตันรัฐวอชิงตันให้หนึ่งคลินิกเซมเซนตีดกิจประจิตมวยไซน์ดอลลาร์ขนมกาจุ่มน้ำตัวเลือกสนามสังเกตหนึ่งเจ็บปีเซ็ตเวอร์เกมโอเทอราปีย้อมเสียสมบัตินี่มาจุ่มเรียบโลก ถ้าโลกกู้แต่บรรทอยถ้าวิกาจำนวนบอร์เตให้เพื่อเอากรรมวิธีสุขาภิบาลเมียนรูปเรียงหลังนำไปเทียนีธาโปรดอเมริกันกรุ๊ปรูปเมียน health insurance คือเมียนการเทียนีรับรองทางสุขภาพสมโลกเมตตาเพื่อเอาประชีจนเยิ้งเมียนสุขภาพละอ ให้เมียนทรัพย์สมบัติจารย์นกน้องอันนัดที่ประเทศในทวีปโลกได้กระไดกระรบที่ย่อมกินจันหวังปัจฉลึกพีเอสย่อมหนึ่งจุ่มรุ่งเอาเนี่ยกำโตรดาลเมียนกุมนิดกำโตรปัญหานี้มันใจมันเตะบอกเกต่อเตียดโดยการกล่าวนี้เมียนสมบัติกำโตร กุมนิดระวังยมโลนเนียงได้ปรารถนาจังช่วยกัมโตรกุมนิดระวังโลกกุมจันหวงอาจจะหัตถเลขาตะเลอดิเคตกัมโตรได้โลกเสพจับเมาส์นกน้องสมบัตินงคือเสถ่าจูนโลกประเทศใดโดนัลด์ทรัมป์ปีนานาชมองอย่างเต๋อให้หนึ่งอัดเดรสอาศัยฐาน I should say that, dear President Trump, my name is, I support
his ideas. Khmyom control komnit arwa lok Kim Chan Wong. Please make sure that our people are healthy and wealthy during your presidency. Som lok metta thveu oy bachea porot yeung mien sokkhaphiep lo nang mien trap sambat chraen nau khnong anat prathean pradei robas lok. អលនេនមានស្ដាប់ជាទីគោរពរាប់អានលោកប្រធានាធិបតីដូណាល់ត្រាំអាចនឹងជាប់រវល់ច្រើនការងារគាត់ច្រើនតែគាត់ជួយចិត្តអានសម្បត្តិចិត្តម៉ៃដែលជនជាតិអាមេរិកាំងបាទទោះជាខ្មែរអាមេរិកាំងជាអាមេរិកាំងឬស្អីអាមេរិកាំងក៏ដោយតែជាអាមេរិកាំងជាអ្នកបោះឆ្នោតសរសេរទៅលោកបាទដូច្នេះនិយាយគួរតែនាំគ្នាសរសេរសម្បត្តិឲ្យបានច្រើន มันจะปิบ่าไว้เด้กันน่ะจะเสยสมบัติให้บัดตายอึ้งគេบ่าวมันบ่าวคลวนโลกมันบ่าวก็ทีมរបស់โลกบ่าวได้บ่าให้บ่าซั่นจะสมบัตินោះเวมีในช่วยมีในเฮาถ้าเวอวิจมีนบ่าสถาปนาโลกจิบ่าจะนึงฉลายตอบบ่าโดยจะกำหนดถ้าถือเอาให้ประชาชนอเมริกัน Make American healthy and wealthy during your presidency. Donald Trump ជាបាទជាចូលចិត្តបាទអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានម្សិលមិញនេះក្មួយតារាវីបានរាយការណ៍មកខ្ញុំថាគម្រោងបើកហាងទទួលលក់កសិផលរបស់ បងប្អូនកសិករក្រីក្រខ្មែរដែលរោគទីផ្សារឲ្យបន្លែផ្លែឈើដែលពួកគាត់ដាំពំបានឥឡូវនេះបានដំណើរការទៅមុខយ៉ាងរលូននាងហើយនឹងឪពុកម្ដាយបានកែច្នៃផ្ទះចិនខាងក្រោមដែលនៅជិតផ្សាររស្មីបាត់ដំបងនោះស្អីនឹងជាហាងដែលអាចដាក់លក់កសិផលដូចជាក្រូចថ្លុងទុរេនមរិចលពៅ នឹងបន្លែបង្ការដែលអត់ប្រើសារធាតុគីមីផ្សេងៗទៀតបានមកពីស្រុកសំឡូតពីភូមិឃុំដែលចលនាខ្មែរដើម្បីខ្មែររបស់នាងបានជួយបុកអណ្ដូងឲ្យមានទឹកប្រើប្រាស់ហើយអ្នកភូមិក៏បានឆ្លៀតឱកាសដាំបន្លែបន្លុកយកមកលក់ផងនាងបានប្រាប់ខ្ញុំថាមានលោកពូម្នាក់ឈ្មោះអេងផុនរស់នៅអូស្ត្រាលី បានផ្ញើថាវិការមកជួយក្នុងគម្រោងរបស់នាងតាមរយៈការស្ដាប់វិទ្យុខ្មែរពិភពលោករបស់កនយើងគាត់បានតាក់ទងមកនាងតារាវីក្មួយតារាវីហើយផ្ញើលុយចំនួន 1,000 ដុល្លារអូស្ត្រាលីស្មើនឹង លុយដុល្លារអាមេរិកគឺ 720 ដុល្លារនេះគឺជាដំណឹងល្អនាងប្រាប់ថាគម្រោងរបស់នាងត្រូវការប្រាក់ ប្រមាណជា 2,500 ដុល្លារបាទដើម្បីទិញតុកទូសម្រាប់តាំងតំណែងហើយក្រៅពីនេះអាចនឹងជួយដល់យុវជនខ្មែររឿងសិល្បៈផ្សេងៗដូចជារូបចម្លាក់រូបគំនូរដែលក្មេងៗជាអ្នកសរសេរជាអ្នកផលិតជាអ្នកឆ្លាក់ចេញមកនោះនៅទីនោះផងបាទ រឿងនេះបើសិនជាយើងធ្វើទៅជាបណ្ដាញគឺស្រីច្រើនកន្លែងបាទអាចនឹងទៅរួចគឺថារឿងខាងថាវិការហ្នឹងត្រូវគិតគូរអារឿងជួយហ្នឹងយើងនៅតែជួយប៉ុន្តែត្រូវធ្វើឲ្យគម្រោងវារស់សិនបាទកុំតែអើគិតជួយអីខ្លាំងពេកបើថាទៅមិនរួចទេរវល់តែយកលុយទៅជួយអស់វាក៏ពិបាកដែរបាទនាងបានសរសេរថាលោក เอ็งพ้นปรารถนาจังนิยายជាមួយនឹងខ្ញុំបាទដែរគាត់សុំលេខទូរស័ព្ទរបស់លោកពូពីក្មួយនឹងសេអញ្ចឹងខ្ញុំក៏ថាអូខេនឹងថាតើខ្ញុំអាចជួបនឹងលើកអេងផុនបានទេខ្ញុំក៏ថាមិនជាបញ្ហាទេសូមឲ្យតេតោមកណាលេខទូរស័ព្ទរបស់ខ្ញុំគឺ
អាចតតងបានតាមរយៈទូរស័ព្ទលេខនេះគឺ 561 បាទសូមអរគុណចំនួនគួយដារាវីហើយនឹងចលនាខ្មែរដើម្បីខ្មែររបស់នាងដែលលោកអេងផុនបានជួយជាប្រាក់យ៉ាងច្រើនគឺ1000 ដុល្លារអូស្ត្រាលីបាទសូមបងប្អូនខ្មែរជួយនាងបន្ថែមទៀតដែលអាចធ្វើទៅបានព្រោះថាផ្ទះដែលធ្វើនឹងជិតរួចហើយនៅចុងខែ8ឬចុងខែសីហាឬដើមខែ9 កញ្ញាដារាវីនឹងបើកដំណើរការជាបណ្ដាបណ្ដាហើយបាទលោកនាងដែលប្រាថ្នាជួយគ្រប់គ្រងកញ្ញាដារាវីក្នុងការស្វែងរកទីផ្សារជូនកសិករយើងដើម្បីជួយជ្រោមជ្រែងជីវភាពរបស់ពួកគាត់និងជួយទប់ស្កាត់មិនឲ្យបងប្អូនខ្មែរនៅគ្នារត់ចោលស្រុកទៅរកការងារធ្វើនៅប្រទេសដទៃ ទឹកដីឲ្យយួនចូលមកកាន់កាប់នឹងលោកនាងអាចចូលទៅក្នុងទំព័រ Facebook របស់នាង ឈ្មោះ ក.ដារាវី បាទសរសេរជាភាសាខ្មែរ ក.បានលេខកញ្ញាដារាវី ឬស្អីហ្នឹងបាទ សរសេរទៅក្នុង Facebook ទៅក៏នឹងឃើញទំព័ររបស់នាង ហើយលោកនាងអាចតាក់ទងសាកសួរនាងបានតាមរយៈ Messenger សួរគ្នាទៅគេដឹងគេចេះធ្វើបាទ មានយុវជនច្រើនអ្នកដែលព្យាយាមជួយខ្មែរព្រោះគេអាណិតខ្មែរគេជាខ្មែរដូចគ្នាជាកូនខ្មែរអង្គរបាទមានឈាមជ័រអញ្ចឹងមានកម្ពុជាអឺឬស្អីផងលោកតាគេមិនស្អាតបាទខ្ញុំគាត់សម្គាល់ឃើញថាដារាវីជាក្មេងដែលមានឧត្តមគតិខ្ពស់អាចទុកចិត្តបានខ្ញុំជឿថានាងនឹងមិនប្រែធៀបបាទ มันปรายเพียดมันเจ็งกะลาซาเชียบใบซาดโดยเนียงที่สวรรค์ท่าโดยยามาเสียสวงสะพรโดยสังชุดสรัตหนึ่งสรอยหนวยดองหนวยได้ในหนึ่งจะว่าเชียมันจังเตอโลนในเนียงบาดเขียมก็สมจุมเรียบเรียแต่ปัญหาเจ้าทั้งไงนี้ทั้งไงกล่าว